mưa mà vay kia vay luôn nhau mà ករណីហឹង្សាមួយបានប្រយុទ្ធគ្នារវាងបងប្អូនបង្កើតមកវាដណ្ដើមដីរបស់បងប្រុសនៅលើសៃវៀនទីលានដីស្រែគេម្ដាយភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់ពិតនេះបញ្ជាក់តាមករណីដែលមានឈ្មោះថាអាស៊ីនស៊ីងបានរៀបរាប់ថាបងប្អូនអើយមើលពួកចៅមកវីក្រុមគ្រួសារពួកខ្ញុំនឹងប្លន់ដីរបស់ខ្ញុំករណីហឹង្សានេះកើតឡើងនៅលើដីស្រែរបស់គេម្ដាយដែលស្ថិតនៅភូមិត្រពាំងរកាឃុំអង្កាញ់ស្រុកព្រៃកប្បាសខ
សុខាដែលជាម្ចាស់ដីអាស្រ័យផលតាំងពីឆ្នាំ1992រហូតមកដល់ឆ្នាំ2020នេះអំប្រុសបានរៀបរាប់ថានៅថ្ងៃសុក្រទី6ខែវិច្ឆិកាខ្ញុំបាននាំកូនរបស់ខ្ញុំទៅភ្ជួរដីស្រែហើយក៏មានឈ្មោះជុំស្រៀងជុំជនលេងពួកគេបានមកហាមឃាត់មិនអោយពួកគាត់ធ្វើស្រែនោះឡើយហើយក៏ផ្ទុះជាករណីហិង្សានេះតែម្ដងទៅក្រោយពេលកើតហេតុកូនប្រសាប្រុសរបស់ខ្ញុំដែលកំពុងតែភ្ជួរស្រែបានបែកក្បាលនិងកូនស្រីរបស់ខ្ញុំរងរបួសបញ្ជូនទៅមន្ទីរពេទ្យខ្ញុំបានដាក់ពាក្យបណ្ដឹងរួចហើយតែខាងប៉ុស្តិ៍ប៉ូលីសឃុំអង្កាញ់ស្រុកព្រៃកបាសខេត្តតាកែវមិនដោះស្រាយអោយឡើយរុញអោយពួកគាត់ទៅដាក់ពាក្យបណ្ដឹងទៅស្រុកនិងខេត្តទៅវិញសូមបញ្ជាក់ផងដែរថាករណីខាងលើនេះគឺជាករណីហិង្សាបងប្អូនបង្កើតកាត់ឡើងចំនួន3លើករួចមកហើយករណីទី1ពួកគេបានភ្ជួរស្រូវក្នុងស្រែរបស់ខ្ញុំកំទេចចោលករណីទី2បានវាយទៅលើប្រពន្ធរបស់ខ្ញុំឲ្យរបួសពេលប្រពន្ធរបស់ខ្ញុំកំពុងបាជីករណីទី3វាយលើកូនប្រសាររបស់គាត់ឲ្យបែកក្បាលនិងកូនស្រីរបស់គាត់សូមបញ្ជាក់ផងដែរថានេះគ្រាន់តែជាការរៀបរាប់របស់ភាគីម្ខាងតែប៉ុណ្ណោះអង្គភាពសារព័ត៌មាន TNM យើងខ្ញុំសូមស្វាគមន៍រាល់ការបកស្រាយបំភ្លឺរបស់ភាគីម្ខាងទៀតខ្ញុំបាត់ប៊ុនណាពីទូរទស្សន៍អនឡាញ TNM យុទ្ធធរឲ្យជាបាធំដីស្រែដែលខ្ញុំធ្វើជាច្រើនឆ្នាំមកហើយជាមួយប្រពន្ធនិងកូនឥឡូវម្ដាយខ្ញុំបាននាំប្អូនប្អូនមកវាយដណ្ដើមយកដីខ្ញុំសូមសម្ដេចរកយុទ្ធធរឲ្យខ្ញុំផងអូអេសរីវលកម្ពុជាជាផលិតផលអូអេ